វិលត្រឡប់សារជាថ្មីម្ដងទៀតហើយជួយជាមួយខ្ញុំ admin សវណ្ណតាគ្នាបាទក្នុងការប្រកួតនៅព្រៃនេះយប់នេះ admin បង្វែរអារម្មណ៍បងប្អូនមកលេងក្នុងការប្រកួតពានរង្វាន់ Euro បាទលីកដែរបងប្អូនបាទដឹងតែក្រាក់ឯក្នុងការប្រកួតនៅរាត្រីនេះបាទបងប្អូនទាំងអស់គ្នាបាទយប់នេះគឺជាយប់ទី1ក្នុងការប្រកួតពានរង្វាន់ដែរបងប្អូនបាទ Euro បាទ2025 2026នៅរាត្រីនេះតែម្ដងបងប្អូនបាទមានទីគូមកចែកជូនបងប្អូនលេងកម្សាន្តទៀតហើយបងប្អូនបាទខុសពីគូមុនមុនដែលយប់នេះ admin សុំរំលឹកការប្រកួតនៅរាត្រីនេះតែម្ដងបងប្អូនបាទតោះគូទី1បាទគូទី1លីយ៉ង់លីយ៉ង់ត្រូវប៉ះគ្នាជាមួយនឹង FC វ៉ូសេផងដែរបងប្អូនបាទលីយ៉ង់ទទួលភ្ញៀវបាទក្នុងការប្រកួតនៅរាត្រីនេះដឹងតែក្រៅហើយហើយលីយ៉ង់ដៃឬក៏ការប្រកួតច្រើនដែរបានយកឈ្នះក្នុងការប្រកួតផ្សេងៗច្រើនណាស់បងប្អូនបាទហើយគូទី2គូទី2បងប្អូនពិតជាស្គាល់ហើយបងប្អូនបាទ Nottingham Forest បាទ Nottingham Forest ស្វាគមន៍ទទួលភ្ញៀវ FC Porto ហើយបងប្អូនបាទដឹងតែក្រៅហើយក្នុងការប្រកួតនៅរាត្រីនេះបាទបងប្អូនលេង admin សូមណែនាំបងប្អូនលេងទៅខាងបាទគូទី1លេងទៅខាងលីយ៉ង់ហើយបាទលីយ៉ង់ក៏មានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅរាត្រីនេះតែម្ដងបងប្អូនបាទហើយពិសេសបាទនៅរាត្រីនេះតែម្ដងបងប្អូនបាទហើយពិសេសបាទកាទី2គូទី2គូទី2ឲ្យលេងទៅខាង Nottingham Forest ហើយឬក៏លេងទៅ over តែម្ដងបាទសិតតែគូល្អៗក្នុងការប្រកួតនៅទីនេះតែយកទៅពីគូនេះទេមកចែកជូនបងប្អូនលេងភាសាតាស៊ីក្នុងការប្រកួតនេះហើយកុំភ្លេចបងប្អូនចង់ចូលទៅក្នុងក្រុមបង្បាល់របស់ admin គ្រាន់តែបងប្អូនចុច link Telegram នៅក្នុង bio TikTok របស់ admin បងប្អូនអាចចូលទៅមើលបាទបាទនៅ profile របស់ admin ណាបាទ link TikTok ក៏បាន link Facebook បានដែរបាទតោះចូលទៅចូលទៅ Telegram តែម្ដងបាទឬក៏បងប្អូនចង់ក្លាយជាសមាជិករបស់ admin គ្រាន់តែបងប្អូន chat មក admin ត្រឹមតែមានឡាក៏អាចបង្កើត account ដោយសេរីទៅបានបាទតោះពីរន់ឡើងកុំភ្លេចបាទការប្រកួតធំធំនឹងជួបគ្នាបាទនៅជាមួយ admin ដែរ admin នឹងធ្វើអាការសប្បាយជារៀងរាល់ថ្ងៃឬក៏ចែកគូបាជារៀងរាល់ថ្ងៃចែកជូនបងប្អូនលេងសាគ្នាបងប្អូនបាទភ្លេចបាទយប់នេះការប្រកួត Euro បាទបាទអរគុណច្រើនសូមជម្រាបជួបគ្នានៅ